ជំរាបសួរអ្នកទាំងអស់គ្នាក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាក្នុង YouTube តាម Facebook តាម TikTok តាម Instagram ឥឡូវហ្នឹងយើងមកបន្តមេរៀនយើងអញ្ចឹងបើអ្នកអត់ទាន់ like ហើយ share វីដេអូនេះជួយចុច like ហើយនិង share ហើយ subscribe ផងហើយកុំភ្លេច follow Facebook ផងណារីសាហើយ follow ឲ្យច្រើនដងម្ញ៉ៃម្ដងអញ្ចឹងកុំភ្លេចឲ្យអ្នកផ្ទះ follow ផងភាសាខ្មែរឥឡូវនេះយើងមកបន្តមេរៀនចាពីមុនខ្ញុំបានរៀនអ្នកទាំងអស់គ្នាមេរៀនទី39ឥឡូវហ្នឹងយើងមកដល់មេរៀនទី40លេខ4ហើយលេខ0មែនលេខ0ហើយលេខ4ទេណាហើយទំព័រទី51ហើយនេះគឺជាសាខាងក្រោយនេះអាចអានមើលបានអគឺជាពួកអត្រីស័ព្ទគឺជាពួកអូចឹងពេលអតទេគឺអហើយពេលត្រីស័ព្ទគឺអូតទេអូដូចគ្នាឥឡូវយើងអានមេរៀនទី40អត្រីស័ព្ទអូអត្រីស័ព្ទអូអត្រីស័ព្ទអូអូអ៊ីអ៊ីអត្រីស័ព្ទអូអូអ៊ីអ៊ីអត្រីស័ព្ទអូអូអ៊ីអ៊ីអត្រីស័ព្ទអូអូអ៊ឺអ៊ឺអត្រីស័ព្ទអូអូអ៊ឺអ៊ឺអត្រីស័ព្ទអូអូអ៊ូអ៊ូអត្រីស័ព្ទអូអូអ៊ូអ៊ូអអ៊ូអ៊ូអត្រីស័ព្ទអូអូអ៊ឺអ៊ឺអអ៊ឺអ៊ឺអអ៊ីអ៊ីអត្រីស័ព្ទអូអូអេអេអត្រីស័ព្ទអូអូអេអេអត្រីស័ព្ទអូអូអីអីអត្រីស័ព្ទអូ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 អត្រីស័ព្ទអូអូអ៊ឺអ៊ឺអត្រីស័ព្ទអូអូអ៊ុំអ៊ុំអត្រីស័ព្ទអូអូអ៊ុំអ៊ុំអត្រីស័ព្ទអូអូអ៊ុំអ៊ុំអត្រីស័ព្ទអូអូអះអះអត្រីស័ព្ទអូអូអ៊ូអ៊ូអត្រីស័ព្ទអូអូអ៊ីអ៊ីអត្រីស័ព្ទអូអូអ៊ូអ៊ូឥឡូវនេះយើងមកដល់អក្សរខ្មៅជួរទី1អត្រីស័ព្ទអូអូអ៊ូអ៊ូអត្រីស័ព្ទអូអូអ៊ុំអ៊ុំឥឡូវនេះដល់អក្សរខ្មៅជួរទី2អត្រីស័ព្ទអូអូអ៊ូអរអអ៊ូអអក្សររអត្រីស័ព្ទអូអូអ៊ូអ៊ូរអ៊ូឥឡូវនេះយើងមកដល់លបាមកចាប់ផ្ដើមតអ៊ីទីណអេសណាអត្រីស័ព្ទអូអូអ៊ូអរអទីណាអ៊ូអរបស់ទី2អត្រីស័ព្ទអូអូអ៊ុំអ៊ុំយោសម្រាប់ពីយោយ៉ាអាយ៉ាឈរឈអក្សរអូអ៊ូអ៊ូរអ៊ូអ៊ុំយ៉ាឈរអ៊ូឥឡូវយើងអានហើយយាយអរគុណដល់អ្នកគ្នាដែលបានមើលវីដេអូនេះសូមជួយចុច like ហើយនិង subscribe ឲ្យ channel ខ្ញុំផងហើយកុំភ្លេច share វីដេអូ subscribe comment ចុចរូបកណ្ដឹង follow Facebook bye bye